ទូតសិកជននៅក្នុងវិបត្តិ COVID-19 នេះយើងមកមើលអំពីវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាយើងវិញគឺយើងកំពុងតែដំណើរការនៅក្នុងការរៀនតាមប្រព័ន្ធអនឡាញទន្ទឹមនឹងការរៀនតាមប្រព័ន្ធអនឡាញនេះដែរក្រសួងអប់រំនៅតែបន្តជំរុញនិងបានទាមទារឲ្យមានការចូលរួមសហការគ្នាដោយបានបញ្ជាក់ថាគឺភាពចាំបាច់ណាស់គឺជាភាពនៃការចូលរួមទន្ទឹមគ្នាយ៉ាងសកម្មរវាងអ្នកផ្ដល់សេវាអប់រំនិងអ្នកទទួលសេវាអប់រំត្រូវដើរទន្ទឹមគ្នាទើបធ្វើឲ្យការអប់រំនៅក្នុងដំណាក់កាលនេះមានភាពល្អប្រសើរក្នុងអំឡុងពេលដែលការសិក្សាទូទាំងប្រទេសត្រូវពឹងទៅលើការសិក្សាតាមប្រព័ន្ធអនឡាញឬការសិក្សាពីចម្ងាយនេះឯកឧត្តមរស់សុវិចារអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានថ្លែងប្រាប់ BTV ថាការអប់រំក្នុងគ្រាលំបាកនេះគឺទាមទារឲ្យមានភាពសកម្មតាំងចិត្តខ្ពស់ពីភិក្ខុទាំងពីរគឺភិក្ខុអ្នកផ្ដល់សេវាអប់រំនិងភិក្ខុអ្នកទទួលសេវាអប់រំឯកឧត្តមបញ្ជាក់ថាសម្រាប់ភិក្ខុផ្ដល់សេវាអប់រំគឺមានភិក្ខុពាក់ព័ន្ធច្រើនរាប់បញ្ចូលទាំងអ្នកជំនាញខាងខ្លឹមសារអ្នកជំនាញខាងដំណើរការរួមទាំងអ្នកជំនាញបច្ចេកទេសរួមគ្នានៅក្នុងការបង្កើតនៅខ្លឹមសារបង្រៀននិងបង្កើតនៅកម្មវិធីសិក្សាមួយចំនួនដែលមានភាពងាយស្រួលសិក្សាក្នុងកំឡុងពេលផ្អាកការសិក្សានេះទិដ្ឋភាពទី1គឺស្ដីអំពីការរៀបចំផ្ដល់សេវារៀនអនឡាញគឺខ្ញុំសូមផ្ដោតទៅលើត្រីកោណធនធានដែលមាន3មុំមុំទី1នៃត្រីកោណធនធានគឺសំដៅទៅដល់អ្នកជំនាញផ្នែកខ្លឹមសារដូចជាក្រុមការងារនាយកដ្ឋានជំនាញនៃក្រសួងអប់រំយុវជននិងកីឡាគណៈគ្រប់គ្រងសាលារៀននិងលោកគ្រូអ្នកគ្រូជាដើមមុំទី2នៃត្រីកោណធនធានគឺសំដៅដល់អ្នកជំនាញផ្នែកដំណើរការដូចជាក្រុមការងាររដ្ឋបាលនិងហិរញ្ញវត្ថុនៃក្រសួងអប់រំយុវជននិងកីឡាក្រមការងារនៃមន្ទីរអប់រំយុវជននិងកីឡាក្រមការងារនៃក្រសួងស្ថាប័នពាក់ព័ន្ធនិងដៃគូអភិវឌ្ឍវិស័យឯកជនជាដើមមុំទី3គឺត្រីកោណធនធានគឺសំដៅដល់អ្នកជំនាញបច្ចេកទេសព័ត៌មានវិទ្យាដូចជាក្រមការងារផ្នែកបច្ចេកវិទ្យាអ៊ីនធឺណិតក្រុមហ៊ុនទូរស័ព្ទនិងក្រមការងារវិទ្យុទូរទស្សន៍ជាដើមទន្ទឹមនឹងភាពសកម្មរបស់អ្នកផ្ដល់សេវាអប់រំឯកឧត្តមរស់សុវិចារក៏បានលើកឡើងដែរថាការចូលរួមយ៉ាងសកម្មនឹងការតាំងចិត្តខ្ពស់របស់អ្នកទទួលសេវាអប់រំក៏ត្រូវដើរទន្ទឹមគ្នាមិនអាចខ្វះបានក្នុងនោះបើអ្នកទទួលសេវាអប់រំគ្មានការចូលរួមគ្មានការតាំងចិត្តការសិក្សានោះក៏គ្មានប្រសិទ្ធភាពទិដ្ឋភាពទី2ស្ដីពីការទទួលរៀនអនឡាញខ្ញុំសូមផ្ដោតលើការតាំងចិត្តផ្ទាល់របស់សិស្សនិស្សិតនិងការគ្រប់គ្រងពីសំណាក់មាតាបិតាពីព្រោះថាការតាំងចិត្តគឺជាកត្តាសំខាន់នៅក្នុងការកំណត់ភាពពេញចិត្តនៅក្នុងជីវិតរបស់យើងការតាំងចិត្តរបស់អ្នកសិក្សាគឺមានតួនាទីសំខាន់មួយកំណត់គុណភាពជាពិសេសគឺការកំណត់គុណភាពនៃការទទួលរៀនអនឡាញនៅក្នុងពេលនេះផ្ទាល់តែម្ដងចាស់បុរាណលោកបានពោលថាអត់អីអត់ចុះកុំឲ្យអត់ចិត្តអញ្ចឹងគឺក្រសួងអប់រំយុវជននិងកីឡាមានការតាំងចិត្តខ្ពស់រួចទៅហើយនៅក្នុងការជំរុញមុំទាំង3នៃត្រីកោណធនធានខាងលើនេះដើម្បីឲ្យមានភាពបន្សីគ្នាដើម្បីឲ្យការប្រស័យតាក់ទងនៅក្នុងការបង្កើតមេតិកាអប់រំ Digital នេះជូនទៅដល់អ្នកសិក្សាអញ្ចឹងនៅឡើយត្រូវការឲ្យមានការតាំងចិត្តខ្ពស់ពីអ្នកសិក្សាជាពិសេសគឺការគ្រប់គ្រងពីមេដាបេដានៅក្នុងដំណាក់កាលបច្ចុប្បន្នដែលសាលារៀននៅទូទាំងប្រទេសនៅបន្តផ្អាកដំណើរការក្រសួងអប់រំជាភិក្ខុធំនៅក្នុងការផ្ដល់សេវាអប់រំបានបង្កើតនៅវីដេអូបង្រៀនជាច្រើនដោយមានការផ្សព្វផ្សាយជារៀងរាល់ថ្ងៃលើមធ្យោបាយមួយចំនួនដូចជាទំព័រ Facebook ផ្លូវការរបស់ក្រសួងអប់រំប្រព័ន្ធ YouTube ផ្លូវការរបស់ក្រសួងទូរទស្សន៍តូតូកូពីកម្មវិធីអប់រំ MOEYSE Learning រួមទាំងការចូលរួមរបស់វិស័យឯកជនមួយចំនួនដែរទន្ទឹមនឹងនេះកម្មវិធីសិក្សាទាំងនេះគ្រូបង្រៀនជាច្រើនក៏បានចងក្រងសិស្សតាមប្រព័ន្ធអនឡាញដើម្បីធ្វើការបង្រៀននិងដាក់កិច្ចការឲ្យធ្វើជាប្រចាំរាល់ថ្ងៃដែរបច្ចុប្បន្នក្រសួងអប់រំក៏មិនទាន់អាចកំណត់ការបរិច្ឆេទបើកដំណើរការសាលារៀនឡើងវិញបាននោះទេដោយសារតែព្រឹត្តិការណ៍សហគមន៍20កុម្ភៈមិនទាន់បានបិទបញ្ចប់នៅឡើយនោះ